អាសន្នណាមួយកាត់ឡើងភ្លាមហ្នឹងគឺយើងមានទ្វារចេញផងដែរបាទសិក្ខាសាលានឹងចាប់ផ្ដើមនៅម៉ោង 12 ផងដែរហើយការអញ្ជើញចូលរួមរបស់សមាជិកគឺជាបន្តដូចគ្នាផងដែរសូមអញ្ជើញអ្នកដែលមិនទាន់បានចូលនៅក្នុងទីតាំងសូមអញ្ជើញចូលទីតាំងដើម្បីត្រៀមលក្ខណៈក្នុងការចូលរួមសិក្ខាសាលារបស់យើងផងដែរប្រហែលជាខ្ញុំគិតថានៅម៉ោងដែលសិក្ខាសាលាចាប់ផ្ដើមប្រហែលជានឹងស្នាមបើពងស្ដាប់ពាក់ព័ន្ធជាមួយនឹងវៀតណាមបើសិនគាត់ចង់ស្ដាប់អង់គ្លេសយើងគ្រាន់តែសេរីប៉ុសទៅគឺមានប៉ុសអង់គ្លេសដូចជាប៉ុសលេខ2ម្ដងប៉ុសលេខ3ម្ដងបាទមកឈ្មោះមុនទេយ៉ាងនឹងនាងខ្ញុំចូលសេរីដែលជាពិធីករនៅក្នុងកម្មវិធីសិក្ខាសាលាភាពជោគជ័យប្រចាំខែតុលានេះផងដែរសង្ឃឹមថាអ្នកទាំងអស់គ្នាទទួលបានធម៌គុណថាក្នុងការធ្វើចំណុចតមានបន្ថែមទៀតតាមរយៈកម្មវិធីថ្ងៃនេះផងដែរយើងចាប់ផ្ដើមសិក្ខាសាលារបស់យើងនៅថ្ងៃនេះផងដែរបាទសិក្ខាសាលារឿងថ្ងៃនេះក៏មានការចូលរួមពីប្រទេសជាច្រើនផងដែរយើងមាន5500នាក់ដែលចូលរួមនៅក្នុង Hall of Road យើងនេះផងដែរជំរាបសួរអ្នកទាំងអស់គ្នាលើកដៃហួយខ្លាំងអ្នកទាំងគ្នានៅទីនេះផងដែរមានសមាជិកអាតូមីកម្ពុជាយើងចូលរួមដោយផ្ទាល់ផងដែរនៅប្រទេសកូរ៉េហើយយើងមានទូគីឥណ្ឌូនេស៊ីម៉ាឡេមានកម្ពុជាយើងចូលរួមផងដែរសូមលើកដៃឡើងទាំងអស់គ្នាកវីទុំជាតិឲ្យខ្លាំងអ្នកទាំងអស់គ្នាកាលពីម្សិលមិញក៏មានការចូលរួមនៃការប្រជុំពិសេសជាមួយលោកស្ថាបនិកភ័ក្រអង្គារនៅអូរ៉ូតសំទោសនៅក្នុងនីសាន Forest ផងដែរហើយពាក់ព័ន្ធជាមួយនឹងសង្និសាន Forest ត្រូវមានជាកន្លែងផ្ដល់កន្លែងសម្រាប់ផងនិងជាកន្លែងប្រជុំក៏ដូចជាសាកល្បងប្រើប្រាស់ផលិតផលនិងសិក្សាអំពីជំនួយអាតូមីថែមផងដែរខាងនេះខាងសួស្តីអ្នកនៅខាងសេអ៊ូលនៅក្នុងអេក្រង់នោះគឺជាការចូលរួមពីសមាជិកនៅខាងសេអ៊ូលផងដែររបស់យើងផងដែរទី1គឺ Leaders Club ដែលមានចំណូលចាប់ពី$10,000ឡើងទៅក្នុងមួយឆ្នាំសូមឲ្យអ្នកទាំងអស់គ្នាទះដៃជូនLeaders Club របស់យើងផងដែរនៃអាតូមីផងដែរគឺបានចាប់ផ្ដើមនិយាយថាយើងនឹងបង្កើតអ្នកជោគជ័យបានច្រើនជាងគេនៅក្នុងពិភពលោកផងដែរហើយនេះគឺជាការបង្ហាញអំពីការដែលយើងបានគោរពទៅតាមការសន្យារបស់យើងផងដែរសូមតែដៃអបអរជូនពួកគាត់ទាំងអស់គ្នាផងដែរបន្តមកទៀតគឺជា Royal Leaders Club ដែលមានចំណូលចាប់ពី$20,000ឡើងទៅក្នុងមួយឆ្នាំហើយសម្រាប់ leader របស់យើងមិនមែនមានតែនៅទីនេះទេគឺនៅទាំង7ទីតាំងទៀតក៏មាន leader របស់យើងចូលរួមផងដែរ
បន្តមកទៀតគឺ Crown Leaders Club ដែលមានចំណូលចាប់ពី$40,000ឡើងទៅក្នុងមួយឆ្នាំផងដែរបន្តមកទៀតគឺយើងនឹងណែនាំពី Imperial Master គឺជាអ្នកដែលទទួលបានចំណូលមួយខែ$10,000ផងដែរសូមតែដៃជូនទៅដល់ Imperial Master យើងទាំងអស់គ្នាផងដែរនេះគឺជា Imperial Master ដែលចូលរួមគឺ Imperial Master Yoon Yong Song Imperial Master Park Jong Soo Imperial Master Seung Taek Imperial Master Lee Dok Woo Imperial Master Kim Yeon Suk Imperial Master Kim Kwang Yeol Imperial Master Lee Hae Jong Imperial Master Park Yong Ho Imperial Master Hong Yeon Gu Imperial Master Park Yong Gwan Imperial Master Yeon Cha Imperial Master Che Kyu Chong សូមតែដៃជូនទៅដល់ Imperial Master របស់យើងក៏ដូចជាថ្នាក់ដឹកនាំដែលនៅលើឆាកទាំងអស់គ្នាផងដែរយើងនឹងណែនាំពីថ្នាក់ដឹកនាំក្រុមហ៊ុនវិញម្ដងទី1គឺលោកស្ថាបនិក Park Hang-gi ដែលជាស្ថាបនិកម្នាក់ដែលទទួលបានការគោរពខ្ពស់និងទទួលបានពានហើយក៏ជាសមាជិក FDSA ផងដែរគឺលោក Park Hang-gi បន្តមកទៀតគឺលោកអគ្គនាយក Yoon Yong Son ផងដែរសំទោសបាទតមកទៀតលោកអគ្គនាយករងឆេសង្គនមកទៀតគឺលោកអគ្គនាយករងគីមដេហ៊ុនដែលនៅតំបន់ផ្សេងផងដែរបន្តមកទៀតគឺលោកលោកអ៊ីមហ៊ុនស៊ូគីមជុនសុកហ្វីលីបគីមចុងហូហ្វីលីពីនអ៊ីសងយ៉បដែលជាចាប់ផ្ដើមបាទសូមសម្រួលអេរិយាប័ត្រនេះគឺជាវីដេអូដែលលើកឡើងអំពីអត្ថន័យនៃពាក្យស្លោកនៅប្រទេសកម្ពុជាយើងក៏មានដែរអញ្ចឹងខ្ញុំសូម skip ផងដែរទើបតែឡើងតំណែង Imperial Master ប្រហែលខែកន្លងទៅតែប៉ុណ្ណោះប៉ុន្តែសប្តាហ៍ថ្ងៃនេះនឹងមាន Imperial Master ថ្មីកើតឡើងផងដែរនៅក្នុងថ្ងៃនេះដែរខ្ញុំអាចខ្លាចទៅជាអ្នកឡើងមកធ្វើការសន្ទនាថាស្វាគមន៍នៅថ្ងៃនេះគឺជាសូមស្វាគមន៍អ្នកទាំងអស់គ្នាផងដែរវាជាកិត្តិយសរបស់ខ្ញុំណាអ្នកដែលអ្នកទាំងអស់គ្នាចំណែនអ្នកខ្លាចជា Imperial Master បើសិនជាមានមនុស្សជាច្រើនតែងតែនិយាយថាហើយ
អ្នកខ្លះគាត់គាត់ថាអាតូមីដូចជាបើកយូរឆ្នាំអីអញ្ចឹងខ្ញុំចាប់ផ្ដើមឥឡូវហ្នឹងខ្លះជា Master បានអត់បើតែយើងអាចគិតទេថាយើងខ្លះជា Master បើសិនជាអ្នកទាំងអស់គ្នាគិតអញ្ចឹងខ្ញុំគិតថាអត់ត្រូវនិយាយអីទៀតទេព្រោះអ្នកទាំងអស់គ្នាជឿជាក់ហើយអស់ហើយកាលពីចាប់ផ្ដើមដំបូងអ្នកទាំងអស់គ្នាប្រហែលជាអ្នកដែលកំពុងតែអត់ទាន់ច្បាស់ជាមួយនឹងអាតូមីនឹងអាចគិតថាខ្ញុំនឹងអាចខ្លាចជា Imperial Master បានដែរព្រោះថាខ្ញុំគឺជាអ្នកលក់គ្រឿងទេសតែមួយរូបតែប៉ុណ្ណោះដឹកគ្រឿងទេសឲ្យគេតាមហាងនេះមើលមុខខ្ញុំអញ្ចឹងកាលមុនណាហើយខ្ញុំធ្វើចំនួន7ដងគឺរលំទាំង7ដងហើយក៏ខ្លាចទៅជាអ្នកដឹកអីវ៉ាន់ដើរលក់នឹងឯងហើយដើម្បីសងលុយចាខ្ញុំបំណុលរបស់ខ្ញុំគឺខ្ញុំបានធ្វើការងារមួយនេះខ្ញុំខំធ្វើការជាប្រចាំប៉ុន្តែខ្ញុំមិនអាចមានសមត្ថភាពក្នុងការសងបំណុលទាំងនោះបានឡើយគឺខ្ញុំបានជពាក់គេខ្ទង់$1 លានតើមានប្រពន្ធណាដែលចង់នៅជាមួយប្តីដែលជពាក់លុយ$1 លានអត់ប្រហែលជាអត់មានទេប៉ុន្តែទោះយ៉ាងណាក៏ដោយប្រពន្ធខ្ញុំក៏អត់លែងខ្ញុំទេហើយពេលនោះគឺខ្ញុំមានការដាក់ទំនិញគ្រឿងទេសហ្នឹងទៅនេះជាច្រើនហើយក្នុងហាងហ្នឹងគឺហាងមួយជាហាងលក់ស៊ុបទាអ្នកខ្លះគេថាមកពីខ្ញុំហ្នឹងឲ្យដាក់គ្រឿងទេសនៅហាងហ្នឹងអន់ពេកធ្វើឲ្យគាត់ហ្នឹងរត់បិទហាងហ្នឹងឯងតាមមិនមែនមកពីខ្ញុំទេដោយសារតែពេលហ្នឹងគឺសាច់ទាកាលហ្នឹងគឺមានជំងឺផ្ដាសាយបាក់សៃអញ្ចឹងគេនិយាយថាបើសិនអ្នកណាញ៉ាំពពួកបាក់សៃដូចជាមាន់ទាហ្នឹងវានឹងឆ្លងរោគនោះផងដែរដូច្នេះហើយអ្នកលក់មាន់លក់ទានៅទីនោះពេលនោះគឺមានការជួបការលំបាកជាខ្លាំងរហូតដល់ថ្នាក់បិទហាងជាច្រើនផងដែរហើយអ្វីដែលខ្ញុំគិតនោះគឺថាការដែលបាសជើងនៃហាងទានោះប្រហែលគឺជារឿងល្អមែនទែនសម្រាប់ពួកយើងបើសិនជាហាងទានឹងអត់រលំទេប្រហែលជាខ្ញុំនិងគាត់គ្មានលទ្ធភាពក្នុងការខ្លាចទៅជាអ្នកដែលទទួលបានជោគជ័យនៅថ្ងៃនេះទេបាទថ្ងៃមួយគាត់បានខលមកខ្ញុំមានសិក្ខាសាលាមួយអាចស្ដាប់ខ្ញុំគាត់ថាគេនឹងធ្វើសិក្ខាសាលានៅសន្តាគារនឹងសាលប្រជុំអីត្រឹមត្រូវហើយស្រាប់តែសិក្ខាសាលាគេធ្វើនៅភូមិលក់ស៊ុបទានឹងឯងដូច្នេះហើយដោយសារតែជាហាងទាអញ្ចឹងហើយពេលគេគេបើកក្រុមហ៊ុនថ្មីដើម្បីគេប្រជុំនឹងធ្វើការបើកក្រុមហ៊ុនថ្មីប្រកាសនឹងការបើកក្រុមហ៊ុនថ្មីប៉ុន្តែគួរតែបើកនៅសន្តាគារតែបែរទៅជាបើកនៅភូមិឋានលក់ស៊ុបទាហើយខ្ញុំគ្រាន់តែចូលទៅដល់គឺខ្ញុំអស់អាលីងតែម្ដងអ្នកនរគ្នាគឺខ្ញុំគិតថាវាអាចទៅរួចដែរក្រុមហ៊ុនហ្នឹងហើយខ្ញុំគ្រាន់តែថាចូលរួមដើម្បីបំពេញមុខអ្នកដែលអញ្ជើញតែប៉ុណ្ណោះដល់គាត់ថានឹងមានការឡើងតំណែងអីចឹងហើយអ្នកទាំងអស់គ្នាបានឃើញហើយថាវាគឺជាការចាប់ផ្ដើមដែលគ្មានអីទាំងអស់អាចបង្កើត Imperial Master មានចំណូល$10 millionដូចជារូបខ្ញុំនៅថ្ងៃនេះហ្នឹងឯងនៅថ្ងៃនោះលោកស្ថាបនិកបានស្រែកឲ្យខ្លាំងថាឡើងខ្លាំងថាចប់វគ្គ1គាត់ថាយើងនឹងជួបគ្នានៅ session ទី2វគ្គ2មានមនុស្សជាច្រើនបានដើរចេញឈប់ស្ដាប់ការប្រជុំមានន័យថាគឺជាមនុស្សដែលអត់ស្គួតមនុស្សដែលត្រឹមត្រូវគេស្ដាប់ទៅវាអត់មិនអាចទៅរួចអញ្ចឹងគេទៅ 여러분의 운명을 바꿔서 여러분의 가족을 행복하게 만들어주는 그런 분들이 되었으면 좋겠습니다. 오늘 오신 모든 분들 진심으로 환영합니다. 감사합니다. 네, 한 분 한 분을 환영하는 마음을 담아 환영사를